គ្រប់ជំរាបសួរបងប្អូនអរពូមីងទាំងអស់គ្នាចាថ្ងៃនេះអញ្ជើញបងប្អូនមកញ៉ាំជាមួយនឹងម្ហូបអាហារខ្មែរគីមផេតឆេជាមួយនាងខ្ញុំទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំមានបន្លែគ្រប់មុខតែម្ដងហើយមានជាមួយនំបញ្ចុកទៀតបងប្អូនគឺថាតំណងខ្លាំងមែនតែនហើយម្ហូបខ្ញុំថ្ងៃនេះគឺថានេះមានតម្រៀបនៅខាងមុខហ្នឹងបងប្អូនឥឡូវនេះគឺខ្ញុំមកភ្លក់ជាមួយនឹងប្រហុកអង្ក្រង់ខ្ញុំចូលចិត្តខ្លាំងណាស់បងប្អូនគឺថារសជាតិឆ្ងាញ់ដិតឆ្ងាញ់តែម្ដងហើយនិយាយថាបើសិនជាបងប្អូនចូលចិត្តហឹរវិញល្មមឆ្ងាញ់តែម្ដងទោះបីបងប្អូនអត់សូវចូលចិត្តហឹរក៏ឆ្ងាញ់ដែរដោយសារហឹរល្មមណា ឥឡូវនេះគឺយើងមកភ្លក់ជាមួយនឹងបុកកន្ទុយហេះចាបុកកន្ទុយហេះនេះក៏នាងខ្ញុំចូលចិត្តខ្លាំងដែរនេះបងប្អូនរសជាតិគឺថាដុតឆ្ងាញ់ខ្លាំងមែនតើនេះវិញគឺបុកម្ទេសពងក្តាមភាគច្រើនបងប្អូនដែលស្គាល់គីមហេតឆេគឺស្គាល់ចាញ់ពីមុខម្ហូបមួយនេះហើយគឺបុកម្ទេសពងក្តាមឥឡូវបងប្អូនមកភ្លក់មួយនាងខ្ញុំដាក់ចូលមកទៅគឺថាឡើងខ្ទិះឡើងឆ្ងាញ់តែម្ដងចាឥឡូវនេះមកភ្លក់ជាមួយនឹងបុកម្ទេសពងខ្លាញ់ក្តាមខ្លាំងឡើងឈ្ងុយហ្មងចាបងប្អូននិយាយថា4មុខដែលខ្ញុំភ្លក់នេះឆ្ងាញ់គ្រប់មុខហ្មងបងប្អូនកុំភ្លេចកំងទាំងក្រុមមុខយកទៅពិសាទាំងអស់គ្នាណាជាពិសេសបងប្អូនដែលមានដំណើរកម្សាន្តទៅក្រៅប្រទេសឬក៏ទៅជាក្រុងទៅតាមខេត្តអីចាគឺថាងាយស្រួលខ្លាំងមែនតើកំងទៅដាក់តាមខ្លួនមានតែបន្លែដាំតែបាយសទៅគឺថាឆ្ងាញ់ហ្មងចាអរគុណ។